ចាជាបន្តខ្ញុំសូមជម្រាបជូនអំពីសមាជិកលោកអញ្ញាកណ្ដាលនិងចៅក្រមគូទី2អញ្ញាកណ្ដាលលោកហុតវិបាចៅក្រមទី1លោកផាតសុដាចៅក្រមទី2លោកលាក់ពុទ្ធិសិទ្ធចៅក្រមទី3លោកចន្ទរាចៅក្រមទី4លោកប៉ែនវុធានិងចៅក្រមទី5លោកឡៃស៊ីណាតសូមអញ្ជើញទៅកាន់ទីកន្លែងលោកស្រីនៅនឹងកញ្ញាជាបន្តខ្ញុំសូមជម្រាបជូនអំពីសមាជិករបស់កីឡាករគូពិសេសទី2បងកោក្រហមសៀធីរិនទម្ងន់57គីឡូក្រាមជាកីឡាករមកពីក្លឹបបញ្ជាការដ្ឋានកំភ្លើងធំនៃសមាគមកីឡាករយុទ្ធពលខេមរៈភូមិន្ទបងកុលខៀវលោកវណ្ឌីទម្ងន់57គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបវិបត្តិរដ្ឋខណ្ឌពោធិ៍សែនជ័យនៃសមាគមកីឡាក្រសួងមហាផ្ទៃបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីការប្រកួតគូទី1មកនេះបន្តិចបាទគឺបញ្ចប់តែត្រឹមតែមួយទឹកតែប៉ុណ្ណោះបាទគឺបាទចិនរិកគីបាទមហាគុំបាទគឺបានផ្លាត់ស្នៀតចាញ់តេបស៊ីនួនបាទនៅក្នុងពាក់កណ្ដាលបាទទឹកទី1ហើយក៏មិនអាចគេហៅថាបាទធ្វើបានល្អទេនៅក្នុងថ្ងៃនេះបាទកណ្ដាលគូទី2បាទគឺកីឡាករបាទសៀធីរិនជាមួយនឹងឡូចវ៉ាន់ឌីបាទបងប្អូនមកជាបានស្គាល់ក៏ដូចជាបានដឹងអំពីប្រវត្តិក៏ដូចជាការប្រកួតរបស់អ្នកទាំងពីររួចហើយបាទសៀធីរិនមង្គលក្រហមប្រកួត65ដងឈ្នះ37ដងចាញ់23ដងស្មើ5និងព្រោះដៃគូឲ្យសន្លប់ចំនួន8ដងបាក់កណដែលឡូចវ៉ាន់ឌីបង្គុលខៀវប្រកួតបាន75ដងឈ្នះ52ដងចាញ់19ដងស្មើ3និងព្រោះដៃគូឲ្យសន្លប់ចំនួន19ដងបាទអញ្ចឹងជឿជាក់ថាគូនេះនឹងប្រកួតគ្នាបាទពេញ5ទឹក
ជូនបងប្អូនទស្សនាបាទគេហៅថាកំឲ្យបងប្អូនបាទគេថាឆាប់ចប់ពេកបាទអញ្ចឹងគឺសត្វតែមានបបពិសោធន៍ខ្លាំងដូចគ្នាអញ្ចឹងគាត់ថាមិនអាចភ្លាត់ភ្លៀនភ្លាមបានទេប៉ុន្តែយ៉ាងណាក៏យើងមិនអាចនិយាយបានមុនដែរដោយសារតែការប្រកួតប្រដាល់បាទគឺបាទមិនហ៊ានធានាថាអ្នកណាបាទភ្លាត់ឬមិនភ្លាត់ទេបាទគឺយើងរងចាំទស្សនាការប្រកួតនៅលើសង្វៀនដែលនឹងចាប់ដើមនៅក្នុងពេលបន្តិចទៀតនេះកីឡាករទាំងពីរស្ដាប់បទបញ្ជាពីលោកអញ្ញកដាហុតវិវៈបាទលោកកញ្ញាកដាលហូរីបេបានប្រាប់បាទលក្ខន្តិកៈមួយចំនួនបាទអំពីការប្រកួតទៅកីឡាករទាំងពីរស្របពេលដែលកីឡាករទាំងពីរគឺច្បាស់លាស់បាទខ្លួនឯងហើយអំពីលក្ខន្តិកៈក៏ដូចជាការប្រកួតនៅលើសង្វៀនបាទឌូលហាមថែមហាមកែងពីក្រោយចក្រមត្រៀមប្រដាក់កូនខ្មែរគឺពិសេសទី2ទឹកទី1បាទប្រដាល់គុនខ្មែរគូពិសេសទី2ទឹកទី1បង្គុលក្រហមស៊ីធេរិនបង្គុលខៀវលូនវ៉ាន់ឌីប៉ះគ្នានៅក្នុងប្រភេទតម្ងន់57គីឡូក្រាមបាទបាត់ពិសោធន៍ក្រាស់ក្រៅដូចគ្នាបាទម្នាក់ជាង65ម្នាក់65ដងម្នាក់ទៀតបាទ75ដងបាទទាំងសត្វទាំងតែជាអ្នកដែលឡើងសង្វៀនគេហៅថាបាទបាត់ពិសោធន៍ខ្លាំងហើយបាទចូលមកដល់បាទចាក់ជើងស្រាលស្រាលក៏ត្រូវលោកអញ្ញាកដាធ្វើជាសញ្ញាថាបាទឲ្យប្រកួតបាទប្រយ័ត្នបាទប្រកួតមិនអស់សមត្ថភាពបាទលោកអញ្ញាកដាប្រមាថតែ3ដងទេបាទគឺនឹងគេថាបញ្ឈប់ការប្រកួតឲ្យចុះពីលើសង្វៀនតែម្ដងបាទព្រោះអីលោកអញ្ញាកដានៅលើសង្វៀនគឺគាត់មានសិទ្ធិបាទទាត់ស្ដាំពីបាទធីរិនបាទវ៉ាន់ឌីក៏ស្រាលស្រាលទៅមកបាទស្រាលទៅស្រាលមកបាទគេមិនតបណាគេថាបាទក្តៅសាច់ដុំបាទសរសៃយឺសរសៃអីណឡើយបាទគេថានៅស្ទាបង្អែលគ្នាបាទបាទមើលជើងគាត់ទេបាទដាក់ទៅផាច់ផាច់បានទេបាទស្រាលស្រាលបាទទាំងធីរិនបាទទាំងបាទវ៉ាន់ឌីបាទវ៉ាន់ឌីធាក់ឆ្វេងចាប់ទាត់ស្ដាំម៉ាត់ដោដៃគ្នាជាមួយនឹងបាទវ៉ាន់ឌីធីរិនជង្គង់មួយរបស់វ៉ាន់ឌីជង្គង់មួយរបស់ធីរិនជង្គង់មួយរបស់វ៉ាន់ឌីជង្គង់មួយរបស់ធីរិនជង្គង់មួយរបស់វ៉ាន់ឌីបាទចាក់ជង្គង់មួយរបស់វ៉ាន់ឌីបន្ថែមជង្គង់មួយទៀតបាទចាក់ជង្គង់ចំបាទពោះទឹកបែបនេះបាទបើសិនជាហាត់មិនដល់បាទគឺបបាក់ហើយបាទតែយ៉ាងណាក៏កីឡាកររបស់យើងមកក្រោយពីបាទបានសម្រាបាទប៉ុន្មានថ្ងៃដែរបាទអ្នកខ្លះក៏មិនបានសម្រាជាប់កតាបកិច្ចប្រកួតបាទអ្នកខ្លះក៏បានសម្រាបាទក្រោយពីបាទពិធីបន់ជុំបិណ្ឌបញ្ចប់បាទទៅស្រុកកំណើតបានសម្រាខ្លះមហាត់វិញខ្លះបាទអញ្ចឹងក៏ត្រូវមានកតាបកិច្ចប្រកួតបាត់ជង្គង់ទៀតបាត់នេះមាត់ស្ដាមមួយទៀតមាត់ថែមទៀតអូយជង្គង់មួយទៀតបាទលោយបាត់នេះជង្គង់មួយទៀតទៅលើសៀធីរិនបាទអញ្ចឹងក៏ហាត់ពេញលេងមកវិញបាទសម្រាប់ការប្រកួតបាទឥឡូវយើងមើលបាទគូនេះបាទយ៉ាងម៉េចយ៉ាងម៉ាបាទមើលទៅបើកឆាបាទស្ទាបង្អែលគ្នាបាទដល់មាញ់ណាគឺបាទចូលមកបាទវ៉ាន់ឌីបាទស្លាញ់ជង្គង់បាទពេញលេងជង្គង់តែម្ដងបាទម៉ាត់មួយចូលទៅទាត់ដោដៃធីរិនមកជង្គង់វ៉ាន់ឌីជង្គង់អូហូយបាទវ៉ាន់ឌីជង្គង់បានច្រើនមកទៅលើបាទសៀធីរិនបាទធីរិននៅតែរក្សាចំហរដាលបាទមិនទាន់ស្រុតអីទេបាទបាទលោកកញ្ញាកដាលឲ្យជាសញ្ញាថាប្រកួតណាប្រកួតគ្នាណាបាទទឹកតឹមទឹកមួយណាប្រកួតគ្នាណាបាទអត់បលែងគ្នាលេងទេណាប្រយ័ត្នបាទបើមានតែ3ដងបាទចុះហើយ
បាទអូបាទតាត់ចំប្រដាប់ការពីបាទតែមិនថ្មីបាទប៉ះបន្តិចចាប់ទឹកទី1ចាប់ទឹកទី1អូបាទទស្សនិកជនជីទីក្រុមនិងជីទីមេត្រីបាទមួយទឹកកន្លងផុតទៅសម្រាប់ការប្រកួតគូទី2បាទគឺពិតជាជក់ចិត្តមែនតើបាទសៀធិរិនជាមួយនឹងលោយវ៉ាន់ឌីអ្នកទាំងពីរគឺអត់ទាន់បានបញ្ចេញក្បាច់អីនៅឡើយទេបាទស្របពេលដែលអ្នកឲ្យទឹកបាទរបស់លោយវ៉ាន់ឌីបាទប្រាប់ថាលេងកែងខ្លះទៅបាទកែងខ្លះទៅកុំលេងនៅជង្គង់ពេកស្របពេលដែលអ្នកឲ្យទឹករបស់សៀធិរិនថាល្មមហើយមាញ់មាញ់ត្រូវជង្គង់ប្រមាណហើយបាទគេទាត់កាប់ផងអីផងបាទជួនកាលទៅអ្នកឲ្យទឹកបាទគាត់មើលច្បាស់ដែរនៅខាងក្រោមអ្នកទឹកចង្ក្រៅគូពិសេសទី2ទឹកទី2បាទគូពិសេសទី2ទឹកទី2បង្គោលក្រហមសៀធិរិនបង្គោលខៀវលោញវ៉ាន់ឌីប្រកួតគ្នានៅក្នុងប្រភេទទម្ងន់57គីឡូក្រាមបាទទឹក1ជក់ចិត្តបែបប៉ុណ្ណេះហើយទឹក2ក៏នៅតែជក់ចិត្តកណ្ដកជក់ចិត្តជាងទឹកទី1ទៅទៀតអីយ៉ាទាត់មួយផុតជើងខ្លួនឯងក៏ដួលសៀធិរិនបាទម៉ាត់ឆ្វេងស្ដាំស្រាលស្រាលពីសៀធិរិនបាត់ដោដៃឆ្វេងអូហូយបាទពេញតែម្ដងបាទរបស់វ៉ាន់ឌីបាទដោដៃគ្នាទៅមកដោដៃគ្នាទៅមកចូលទៅជង្គង់ទៀតរបស់វ៉ាន់ឌីទៀតហើយបាទធិរិនបាទតែរកជង្គង់មិនសូវពេញប្រមាណទេបាទវ៉ាន់ឌីបាទលេងជង្គង់ពេញពេញតែម្ដងបាទទៅលើបាទសៀធិរិនបាទភាក់ស្ដាំមួយម៉ាត់ស្ដាំមួយម៉ាត់ឆ្វេងបាទម៉ាត់ឆ្វេងស្ដាំទាត់ស្ដាំមួយបាទចលោមួយទាត់ស្ដាំដោដៃគ្នាអោក្រៀកជង្គង់របស់វ៉ាន់ឌីជង្គង់របស់ធីរិនជង្គង់របស់វ៉ាន់ឌីបាទទៅមកទៅមកបាទជង្គង់ក៏មិនសូវជាខ្លាំងប្រមាណបាទលោកអាញាកដាលហូរីបែក៏ឲ្យចូលថាថ្មីបាទបំបែកមួយសិនមកមាញ់មាញ់ជាប់បាទខ្សែរិញទាត់ក្រោមរបស់ធីរិនចលោមួយបាទម៉ាត់ឆ្វេងដោដៃគ្នាបាទម៉ាត់ឆ្វេងស្ដាំដោរហេដោដៃគ្នាជង្គង់មួយរបស់វ៉ាន់ឌីបាទអ្នកទាំងពីរដោដៃគ្នាទៅល្អមើលប៉ុន្តែវ៉ាន់ឌីក៏តែគេមានជង្គង់ថែមពីលើបាទកណ្ដាលធារិនក៏សងមកវិញបានពីរជង្គង់ភ្លាមភ្លាមបាទអ្នកទាំងពីរបាទគេថាដៃធ្ងន់ដូចគ្នាបាទអ្នកលេងដៃបាទអញ្ចឹងគឺក្តាប់ដៃបាទគឺចុញមកធ្ងន់ធ្ងន់បាទគេថាលឿនលឿនតែម្ដងបាទដោដៃមួយអោបជង្គង់មួយរបស់វ៉ាន់ឌីជង្គង់របស់ធារិនបាទប៉ុន្តែក៏ត្រូវលោកហួររីបេបំបែកភ្លាមភ្លាមតែម្ដងបាទគាត់ឃើញបាកលៈទេសៈនេះបាទត្រូវតែបំបែកបាទអញ្ចឹងគឺគាត់ត្រូវតែបំបែកដោដៃគ្នាមួយដោដៃទៅមកអោបខុសជង្គង់របស់វ៉ាន់ឌីជង្គង់របស់ធារិនជង្គង់របស់ធារិនបាទមុនលោកអញ្ញាកដាលបាទបំបែកបាទលេងជង្គង់ម្នាក់មកជង្គង់បានទៀតទាត់ស្ដាំមួយរបស់អសៀធារិនថយពីលោយវ៉ាន់ឌីអោបជាប់ជង្គង់អ្នកណាឡើងមុនអត់បានជង្គង់ទេរត់ឡើងបាទតែចាក់សោជាប់តែម្ដងពីលោយវ៉ាន់ឌីបាទលើកជង្គង់ឆ្វេងបិទចិត្តឆឹងតែម្ដងធាក់ស្ដាំមួយរបស់លោយវ៉ាន់ឌីទាត់ស្ដាំសងវិញពីសៀធិរិនបាទចលោដោដៃគ្នាអូយបាទដៃធ្ងន់ធ្ងន់ណាស់បាទអ្នកទាំងពីរបាទមកដៃបាទចង់បាទត្រុតខ្លួនឯងទៅវិញបាទប៉ុន្តែរក្សាចំហបានសរសើរបាទបាទសល់តែប្រមាណទៀតទេបាទទឹកទី2បាទនឹងបញ្ចប់បាទចាំមើលបាទ
យ៉ាងម៉េចយ៉ាងម៉ាទេបាទទាំងធារិនជាមួយនឹងវ៉ាន់ឌីដោដៃមួយតតបាត់ដៃអីយូយដួលហើយបដែដួលនេះក៏មិនអីដែរចប់ទាំងទី2បាទទស្សនិកជនជាទីគោរពនឹងជាទីមេត្រី2ទឹកកន្លងផុតទៅបាទឃើញថាបាទអ្នកទាំងពីរបាទនៅមិនទាន់អស់ក្បាច់នៅឡើយទេបាទទាំងបង្គុលក្រហមសៀធិរិននិងបង្គុលខៀវបាទលោញវ៉ាន់ឌីបាទគឺសុទ្ធសឹងតែនៅក្បាច់ក៏ដូចជានៅកម្លាំងមិនទាន់បាទបញ្ចេញអស់នៅឡើយទេជឿជាក់ថាទឹកទី3នេះនឹងកាន់តែជួចជិតជាបន្តបាទសម្រាប់ការប្រកួតគូទី2នៅលើសង្វៀនឆាំពៀនធម្មពលអ្នកប្រយុទ្ធគុនខ្មែរបាទដែលទឹកទី3គឺនឹងចាប់ដើមនៅក្នុងពេលបន្តិចទៀតនេះអ្នកទឹកចង្ក្រៅគូពិសេសទី2ទឹកទី3បាទការប្រកួតគូពិសេសទី2ទឹកទី3បង្គុលក្រហមស៊ីធិរិនបង្គុលខៀវលូនវ៉ាន់ឌីប្រកួតគ្នានៅក្នុងប្រភេទទាំងមុន57គីឡូក្រាមចូលមកលេងជើងដោដៃភ្លាមតែម្ដងបាទអ្នកទាំងពីរបាទគឺកម្រលេងជើងណាស់បាទគឺលេងតែដៃឲ្យជង្គង់ទេបាទបន្ទាត់ក៏មិនសូវជាខ្លាំងប្រមាណបាទអូយ៉ារវែមួយពីបាទស៊ីធិរិនបាទទាត់ក្រៅរបស់ធីរិនបាទទាត់ស្ដាមក្រៅម៉ាត់ដៃបាទម៉ាត់សងរបស់ធីរិនទាត់ទៅមកបាទយ៉ាងម៉េចដែរបាទបាញ់ចំប្រដាប់ការពារបាទរបស់ធីរិនបាទតិចដែរបាទក៏ដើរសម្រួលអេរីយ៉ាបាត់បន្តិចបាទក៏បន្តការប្រកួតបាទទាត់ឆ្វេងខុសទាត់ស្ដាមក៏ចាប់ជាប់អោបជង្គង់គ្នាសាថ្មីម្ដងទៀតហើយបាទជង្គង់របស់វ៉ាន់ឌីបាទញាប់ទៅញាប់ទៅបាទឲ្យតែបានអោបបាទឲ្យតែមានគេថាអេឡង់អុកជង្គង់គឺអុកហើយបាទដោដៃជាមួយធីរិនបាទម៉ាត់ឆ្វេងមួយប៉ុន្តែមិនត្រូវបាទធាក់ឆ្វេងទាត់ក្រៅមួយបាទចូលទាត់ស្ដាំអោបជង្គង់ជង្គង់បាទបានម្នាក់មួយជង្គង់បាទក៏ត្រូវលោកអញ្ញាកណាបាទហួរីបៀបាទចាប់បំបែកមកកណាលសងវៀនសាជាថ្មីគាត់ស្ដាមរបស់ធីរិនអោបជាប់អោបបាទក៏ប្លែងគ្នាចេញមកវិញគាត់ស្ដាមរបស់វ៉ាន់ឌីសងវិញរបស់ធីរិនគាត់ខុសរបស់អូយធីរិនអីហេបាទចង់រវែប៉ុន្តែបាទអេឡង់ជើងមកធ្លាក់ចុះមករវែមិនស្បានបាទក៏មិនរវែទៅដល់បាទវ៉ាន់ឌីដើរចូលបាទចាប់ជើងទាត់ស្ដាមមួយអោបជង្គង់ជង្គង់ហើយក៏ជង្គង់ទៀតបាទទៅលើបាទវ៉ាន់ឌីទាត់ស្ដាមមួយម៉ាត់ស្ដាមធីរិនក៏សងមកវិញអោបបាទអោបហើយក៏ជង្គង់ជង្គង់បាទតែជង្គង់នេះក៏មិនចំដែរបាទថាជង្គង់នេះគឺជង្គង់ពីក្រោយខ្នងបាទឯឡង់បានត្រឹមតែប៉ុណ្ណេះបាទដើរចូលម៉ាត់ដៃឆ្វេងស្ដាំរបស់ធីរិនក៏ខុសក៏លោកអញ្ញាកណាលខាត់ហើយក៏គាត់ទៀតបាទដោយសារតែបាទអ្នកទាំងពីរចាប់ដើមចូលដល់បាទវេលាអោបគ្នាហើយបាទទាត់ស្ដាំម៉ាត់ឆ្វេងដោដៃគ្នាជាមួយនឹងបាទស៊ីធីរិននិងលោយមិនទេទាត់ស្ដាមរបស់ធីរិនបាត់សងរបស់អត់ទាត់ស្ដាមរបស់ម៉ាត់សងរបស់ធីរិនបាទជង្គង់
បាទម្នាក់មួយជង្គង់អេឡង់ក៏មិនស្រួលក៏ត្រូវលោកអញ្ញាកណ្ដាលក៏បបៃក៏ចាប់ទី3តែម្ដងបទសិកជនជីទីក្រុមនិងជីទីមេត្រីបែកតកឡោផុតទៅឃើញតែអ្នកទាំងពីរបាទគឺមានទៅមានមកបាទទាំងបង្គុលក្រហមជាមួយនឹងបង្គុលខៀវបាទសៀធិរិនជាមួយនឹងលួយមន្តីគឺសុទ្ធសឹងតែមានក្បាច់ទៅក្បាច់មកដូចគ្នាដូច្នេះបាទឈានចូលមកដល់ទឹកទី4បាទយើងរងចាំទស្សនាការប្រកួតរបស់អ្នកទាំងពីរជាបន្តដែលទឹកទី4គឺនឹងចាប់ដើមនៅក្នុងពេលបន្តិចទីនេះអ្នកទឹកចង្ក្រៅកូនពិសេសទី2ទឹកទី4បាទការប្រកួតគូពិសេសទី2ឈានចូលមកដល់ទឹកទី4ហើយបាទចាំមើលទឹកទី4នេះតើអ្នកណានឹងធ្វើបានល្អជាងជាបន្តបាទជំនួសរវាងបងអីយ៉ូចូលមកបាទបានពីជង្គង់បើកឆាតែម្ដងបាទពីលុយម៉ាន់ឌីក៏ដូរដៃគ្នាទឹក4ដើមទឹកបាទកំឡុងពេញបឹបជង្គង់ដូរគ្នាបាទអូទៅមកតែជង្គង់វ៉ាន់ឌីបាទគេថាចាក់ចំចំជាងមកទៅលើបង្គុលក្រហមអាសៀធិរិនអាសៀធិរិនបានត្រឹមតែគេហៅថាបេះបេះបាទគេហៅថាអង្អែលតែម្ដងបាទតែជង្គង់របស់វ៉ាន់ឌីបាទគេថាអុកចំចំតែម្ដងមិនមិញបាទយ៉ាងណាក៏ធិរិននឹងបន្តការប្រកួតបានបាទគឺសរសើរបាទពូទឹករបស់ធិរិនបាទគេថាទប់បាទគេថាជាប់តែម្ដងបាទអញ្ចឹងមានន័យថាបាទពិធីបុណ្យជុំបិណ្ឌមកក៏ហាត់បានច្រើនដែរបាទបើសិនជាមិនបានហាត់ទេបាទពោះតាក៏មិនតាន់មិនណែនល្អដែរបាទព្រួយប្រកបបន្តជង្គង់ពេញពេញបែបនេះបាទគឺបបាក់ក្នុងការទប់ទល់បាទប៉ះបដាប់ការពីបន្តិចបាទអញ្ចឹងសូមឲ្យលោកអញ្ញាកដាលសារ៉េតិចសិនបាទយ៉ាងម៉េចទៅហើយបាទបន្តការប្រកួតបានឬយ៉ាងណាបាទបន្តការប្រកួតបានបាទមិនបាច់ចុះទៅសារ៉េនៅខាងក្រោមទេបាទក៏អធិស្ឋានពីធីរិនដែរបាទមិនមានបំណងមកទាត់ស្ដាមមួយបាទក៏ទាត់ឆ្វេងអត់ទេបាទកិច្ចផត់ពីវ៉ាន់ឌីបាទទាត់ស្ដាំមកទៀតដូរទៅម៉ាក់ដៃបាទសងពីវ៉ាន់ឌីបាទវ៉ាន់ឌីជួយធីរិននេះបាទគេមើលអេឡង់បាទប្រសិនជាអ្នកណាទាត់មុនគេចាប់ជើងឲ្យចុះហើយគេយៀដៃម៉ាត់ចោលទៅតែម្ដងបាទគេអត់ទុកអីគេហៅថាបាទយូទេបាទយូការទេបាទតាហ៊ានទាត់ចាប់ដៃចាប់ជើងចាប់ជើងឲ្យជាប់ម៉ាក់ដៃអ่ะបាទទាត់មួយបាទរបស់បាទធីរិនទាត់សងវិញម៉ាក់ដៃបាទរបស់ធីរិនសងទៅលើវ៉ាន់ឌីវិញបាទបេះដៃឆ្វេងមួយប៉ុន្តែមិនត្រូវបាទទាត់មួយធាក់មួយទាត់បាទធាក់ស្ដាំមួយរបស់បាទវ៉ាន់ឌីចលោពីធីរិនទាត់ឆ្វេងអោគ្នាជាប់សាជាថ្មីជុំគង់បាទតែក៏ត្រូវលោកអញ្ញាកណាគឺលោកហួតរីវៀបាទគឺចាប់បំបែកចលោមួយម៉ាត់ស្ដាំបាទគូនេះមើលទៅមកជាអាចនឹងបន្តដល់ទឹកទី5ហើយបងប្អូនបាទមើលទៅបាទគឺនឹងមិនមានអ្នកណាបាទបាញ់បោះបង់ការប្រកួតទេបាទមើលទៅពេញ5ទឹកតែម្ដងបាទគូទី2នេះបាទគេថាឲ្យបងប្អូនទស្សនាពេញភ្នែកហើយបាទព្រួយអ្នកទាំងពីរគឺបាទសុទ្ធតែធន់ដូចគ្នាបាទសមត្ថភាពបាក់បាល់គ្នាបាទអញ្ចឹងប្រកួតឲ្យបងប្អូនជក់ចិត្តបាទបាទធាក់ស្ដាមមួយរបស់បាទលុយវ៉ាន់ឌីទាត់ស្ដាមដូចគ្នាម៉ាត់ដៃមួយចាប់ជើងជាប់បែរខ្នងបាទបែរក្រោយតែម្ដងបាទ
ពីសៀធិរិនបាទយ៉ាងម៉េចទៅហើយអូយបាទចំប្រដាប់ការពីទៀតឬក៏ចប់ទឹកទី4តែម្ដងបាទទស្សនិកជនជីទីក្រុមនឹងជីទីមេត្រីបាទនេះរូបភាពយឺតយឺតបាទអំពីបាទកិច្ចការការបញ្ចេញក្បាច់បាទរបស់កីឡាករទាំងពីរបាទទាំងបង្គោលក្រហមសៀធិរិននិងបង្គោលខៀវបាទលូនវ៉ាន់ឌីតាំងតាពីទឹកទី1ដល់ទឹកទី4ឥឡូវនេះជាចូលមកដល់ទឹកទី5បាទហើយយើងនឹងរងចាំមើលជាបន្តបាទសិនជាបាទអ្នកទាំងពីរនៅតែបន្តបាទគេហៅថាបាទចេញក្បាច់ទៅមកបែបនេះបាទគឺយើងមានតែរងចាំបាទមើលថាតើការដាក់បន្ទូរបស់ចៅក្រមទាំង5រូបបាទនឹងឲ្យអ្នកណាជាអ្នកឈ្នះបាទ3នេះបាទគេហៅថាមួយទឹកចុងក្រោយអ្នកទឹកចុងក្រោយប្រដាកកំខ្វាយគូពិសេសទី2ទឹកទី5ដែរជាទឹកឲ្យព្រាត់ទឹកទី5ជាទឹកផ្ដាច់ព្រាត់បាទសម្រាប់អ្នកទាំងពីរបាទគឺជាការប្រកួតមិត្តភាពបាទគុណខ្មែរប៉ះគុណខ្មែរបាទបង្គោលក្រហមសៀធិរិនបង្គោលខៀវលូចវ៉ាន់ឌីបាទនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមបាទពេញ4ទឹកឥឡូវឈានចូលមកដល់ទឹកទី5បាទមិនតាន់ហ៊ាននិយាយថាពេញ5ទឹកទេបាទដោយសារតែឥឡូវទឹកទើបតែចាប់ដើមទឹកទី5តែប៉ុណ្ណោះបាទចាំថាចប់ទឹក5គោះជួងពើងបាទពេញ5ទឹកបាទរកចាំមើលថាបន្ទុកអ្នកណាជាអ្នកឈ្នះឬក៏លទ្ធផលទៅជាយ៉ាងណាបាទមិនដឹងថាស្មើគ្នាឬក៏អ្នកណាឈ្នះចាញ់យើងចាំមើលសិនបាទព្រោះឯលោកចៅក្រមបាទទាំង5រូបគឺជាអ្នកដាក់បន្ទុកបាទបាទដើរចូលពីធីរិនបាទក៏អោបជាប់ពីវ៉ាន់ឌីបាទក៏អោបបាទជង្គង់ក៏ត្រូវលោកអញ្ញាកណាលបាទគឺលោកហួរីបែបាទគេហៅថាបាទចាប់ជួយចាប់មកសិនបាទលាក់ឥឡូវហើយទាត់ស្ដាំម៉ាត់សងវិញពីធីរិនបាទដើបាទក៏វ៉ៃលគ្នាបាទចង់បលែងគ្នាចង់ទឹកអត់បានទេបាទលោកអញ្ញាកណាលឲ្យបាទប្រកួតណាប្រយ័ត្នអូយអូយតោងសងវិញបានមួយជង្គង់បាទពីបាទលយវ៉ាន់ឌីបាទដើថយក្រោយម៉ាត់ស្ដាំមួយអោបជង្គង់បាទជុកគងឯកោជុកគងទៀតបាទដើរចូលបាទពីធីរិនបាទទឹក5ពីធីរិនបាទដើរចូលបាទគេថាបាទតរវ៉ាន់ឌីបាទចូលទៅអូយបាទត្រូវបោះវ៉ាន់ឌីច្រើនដែរបាទត្រូវបោះវ៉ាន់ឌីច្រើនបាទក៏បាទចង់ទឹកបាទនៅរៀងយកយល់គ្នាបន្តិចបាទរៀងថយកម្លាំងគ្នាបាទថយកម្លាំងសំគួរដែរបាទអញ្ចឹងក៏បាទប្លែងគ្នាលេងតិចផងបាទក៏ចេញក្បាច់ខ្លាផងតែបើអត់ប្រកួតអត់សមត្ថភាពក៏ត្រូវលោកកញ្ញាក្តាប់ប្រមានហើយបាទម៉ាត់ស្ដាមមួយបាទតាត់បាទរបស់វ៉ាន់ឌីដូដៃជាមួយធីរិនអោបរុញជង្គង់បាទបានមកគេថាកន្លះជង្គង់មកដល់ផងបាទលើតែជង្គង់ឡើងលោកកញ្ញាក្តាចូលទៅគាត់បាត់ទៅហើយបាទលោកហ៊ូរីបែបាទរហ័សរហួនបាទដូដៃគ្នាដូដៃគ្នាបាទអោបតោដៃជង្គង់អីអើយបាទក៏វីក៏វត់តិចហើយបាទចង់ទឹកបាទសល់តែប៉ុន្មានទៀតទេបាទមកដង្ហើមទៀតទេបាទមកដង្ហើមធំទៀតទេបាទចប់ហើយទឹក5
បាទអ្នកទាំងពីរក៏ដឹងដែរចិត្តចប់ដែរបាទអញ្ចឹងក៏ឱបាទឱប្លែងឱប្លែងបាទគឺដឹងថាបាទចិត្តចប់ទឹកទាត់ស្ដាមមួយដោដៃដោដៃក៏ចប់ទឹកទី5បាទចប់ភ្លាមក៏ឱបគ្នាភ្លាមបាទក្នុងនាមស្មារតីជាកីឡាករគុណខ្មែរបាទដូចគ្នាបាទនេះរូបភាពយឺតយឺតបាទកន្លែងដែលដោដៃគ្នាបាទកាដាបាទទាំងធីរិនជាមួយនឹងបាទលុយវ៉ាន់ឌីក៏មានបាទការបាទម៉ាត់បាទចាប់ជើងបាទម៉ាត់សន្ធប់ទៅលើមុខបាទក៏មានការតាត់ក៏មានការបាទជង្គង់បាទទៅមកទៅមកបាទពេញ5ទឹកតែម្ដងបាទសម្រាប់កីឡាករទាំងពីរយ៉ាងណាក៏ដោយឥឡូវនេះលោកហ៊ូរីបែកំពុងតែដើរប្រមូលពិន្ទុបច្ច័យក្រុមទាំង5រូបដែលមានដូចជាលោកផាត់សូដាលោកលាក់ប្រិសិទ្ធលោកចិនរាលោកប៉ែនបថាជាមួយនឹងលោកឡៅស៊ីណាតបាទដែលជាបាទចៅក្រុមដាក់ពិន្ទុបាទទាំង5រូបនៅក្នុងការប្រកួតបាទគូមិត្តភាពបាទគុណខ្មែរប៉ះគុណខ្មែរបាទនៅក្នុងពេលបន្តនៅក្នុងការប្រកួតពេញទាំង5ទឹកនេះបាទអញ្ចឹងយើងនឹងរងចាំមើលទាំងអស់គ្នាបាទលទ្ធផលបាទទៅជាយ៉ាងណាបាទយើងនឹងបាទរងចាំមើលបាទនេះគឺជាការបាទគេថាបញ្ចេញក្បាច់គុណបាទរបស់អ្នកទាំងពីរបាទទាំងមង្គលខៀវមង្គលក្រហមបាទពេញចំចំបាទគេថាបាទមានផ្លែដូចដូចគ្នាបាទម៉ាត់ចំដូចដូចគ្នាបាទក្រហមឬក៏ខៀវបង្គោលខៀវលន់វណ្ឌីឈ្នះគណៈកោបង្គោលក្រហមសៀធិរិនដោយពិន្ទុបាទឈ្នះបោះសាសនាដោយបង្គោលខៀវលន់វណ្ឌីឈ្នះបង្គោលក្រហមសៀធិរិនដោយពិន្ទុ